ច្ចុរាជមច្ចុរាជហើយមកដាច់កូនអ្នកមកយកជីវិតប្តីខ្ញុំដោយគ្មានអណិតដល់រូបខ្ញុំសោះយ៉ាងនេះបងបងស្លាប់ចោលខ្ញុំហើយបងនងពេលយប់មកកើយណៃអោបងអើយអើយស្រណងពេលថ្ងៃបងកើយផ្លូវអើយ